ផាតែមួយព្រួយខ្លាចមិនបានពុកផាលាក់ប្រានមិនអីបានយល់ HBA1C គឺជាការធ្វើតេស្តឈាមដើម្បីរករកកម្រិតស្ករជាមធ្យមនៅក្នុងឈាមរយៈពេល2ទៅ3ខែចុងក្រោយហើយគោលបំណងនៃការធ្វើតេស្ត HBA1C នោះគឺដើម្បីរករកជំងឺទឹកនោមផ្អែមដើម្បីតាមដានការព្យាបាលជំងឺទឹកនោមផ្អែម HBA1C សម្រាប់អ្នកជំងឺទឹកនោមផ្អែមតម្រូវឲ្យនៅត្រឹម 7% ឬក៏តិចជាងនេះអ្នកដែលមាន HBA1C ចាប់ពី 6.5% ឬក៏ខ្ពស់ជាងនេះបង្ហាញថាគាត់មានជំងឺទឹកនោមផ្អែមហើយប៉ុន្តែត្រូវធ្វើតេស្ត HBA1C ម្ដងទៀតដើម្បីផ្ទៀងផ្ទាត់ឲ្យកាន់តែច្បាស់ប្រសិនបើជា HBA1C គាត់នៅចន្លោះពី 5.7% ទៅ 6.4% បង្ហាញថាគាត់មានការប្រឈមនឹងជំងឺទឹកនោមផ្អែមហើយដូច្នេះត្រូវធ្វើការផ្លាស់ប្ដូរបែបបទនៃការរស់នៅដូចជាធ្វើលំហាត់ប្រាណសម្រកទម្ងន់ជាដើមបើសិនបើអ្នកគ្មានជំងឺទឹកនោមផ្អែមទេឬក៏ HBA1C ចុងក្រោយតិចជាង 5.7% លោកអ្នកគួរតែធ្វើតេស្តរៀងរាល់3ឆ្នាំម្ដងប៉ុន្តែបើសិនបើជា HBA1C ចុងក្រោយនៅចន្លោះពី 5.7% ទៅ 6.4% លោកអ្នកគួរតែធ្វើតេស្តរៀងរាល់1ឆ្នាំទៅ2ឆ្នាំម្ដងសម្រាប់អ្នកជំងឺទឹកនោមផ្អែមដែលធ្វើការគ្រប់គ្រងជាតិស្ករនៅក្នុងឈាមបានល្អការធ្វើតេស្ត HBA1C រៀងរាល់6ខែម្ដងសម្រាប់អ្នកជំងឺទឹកនោមផ្អែមដែលការគ្រប់គ្រងស្ករមិនបានល្អឬក៏ទើបតែផ្លាស់ប្ដូរការព្យាបាលរយៈពេលថ្មីនេះគឺតម្រូវឲ្យធ្វើតេស្តរៀងរាល់3ខែម្ដងការសិក្សាស្រាវជ្រាវការធ្វើតេស្ត HbA1c ឲ្យស្ថិតនៅជិតកម្រិតធម្មតាវាអាចជួយបញ្ជៀសការខូចសរសៃបាតភ្នែកដែលបណ្ដាលមកពីជំងឺទឹកនោមផ្អែមដែលវាអាចឈានដល់ពិការភាពបានខូចខាតប្រព័ន្ធប្រសាទដែលបណ្ដាលមកពីជំងឺទឹកនោមផ្អែមក៏អាចជៀសផុតក៏ដូចជាជៀសផុតពីការខូចតម្រងនោមខែឆ្នាំរងកម្មអំពួ